ប្រិមិត្តជាទីមេត្រីនៅចាំប្អូនគឹមហុងអាយុ13ឆ្នាំប្រឡងបាក់ដប់ទេពេលនេះចេញលទ្ធផលហើយគឺទទួលបាននិទ្ទេសចាថាតើនិទ្ទេសអវ័យនោះឥឡូវយើងតាមដាន program លំអិតទាំងអស់គ្នាកាលពីពេលថ្មីថ្មីនេះមានការសွေးជែករំលែកនៅប្អូនប្រុសទៀងគឹមហុងដែលមានអាយុលើតតែ13ឆ្នាំប៉ុន្តែអាចចូលរួមប្រឡងបាក់ដប់ឆ្នាំសិក្សា2022នេះបានដោយសារតែប្អូនប្រុសមានសមត្ថភាពខ្ពស់ តើបអញឈានដល់ការប្រឡងទៅតែអាយុ13ឆ្នាំប៉ុណ្ណោះដែលជាសិស្សវ័យក្មេងជាងគេបំផុតនៅក្នុងប្រទេសយើងជាស្ដេចដាយបន្ទាប់ពីប្រឡងរួចព្រៃមិត្តជាច្រើនក៏ចង់ដឹងថាតើប្អូនទទួលបាននីតិអ្វីដោយនៅក្នុងនោះយោងតាមការប្រកាសរបស់ក្រសួងអប់រំយុវជននិងកីឡាបានបញ្ហើយឲឃើញថាប្អូនប្រុសគឹមហុងប្រឡងជាប់ទទួលបាននីតិស៊ីផងដែរ បេតទួលបានលទ្ធផលនេះឲ្យមហាជូនជាច្រើនក៏អបអោសាតូចំពោះលទ្ធផលនេះផងដែរចាពេលនេះលទ្ធផលប្រឡងបាក់ដប់ឆ្នាំ2022គឺចេញហើយដោយក្នុងនោះយើងបានឃើញថាប្អូនប្រុសគីមហុងដែលមានអាយុទៅតែ13ឆ្នាំនោះគឺប្អូនប្រឡងទទួលបាននិទ្ទេស C ដែលជានិទ្ទេសមួយដ៏ល្អផងដែរ ហើយបើយោងតាមក្រសួងបានប្រកាសថាបេក្ខជនប្រឡងជាប់សញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិសម័យប្រឡង៥ធ្នូ2022គឺសរុបចំនួន90000 950នាក់ត្រូវជា72.33%នៃចំនួនបេក្ខជនមកប្រឡង ចា៎អរគុណច្រើនប្រិយមិត្តអ្នកស្គាល់តេតោងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបាននៅ program ថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា